ធុរតនតយស្សៈអនកាយថ្វាយបង្គំព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពយ៉ាងខ្ពង់ខ្ពស់សូមថ្វាយសេចក្តីគោរពព្រះថេរានុថេរៈក្នុងរាជអាណាចក្រកម្ពុជាគ្រប់ព្រះអង្គដោយសក្ការៈយ៉ាងខ្ពង់ខ្ពស់ខ្ញុំកណាព្រះមហានរិន្ទរបសន្នោឬហៅថាលោកតសុចមករយៈមុននេះឃើញមានคลิปចេញមកគឺធ្វើស៊ីកណាត្មងខ្ញុំកណាសូមថ្វាយព្រះថេរានុថេរៈរហូតដល់ពុទ្ធបរិស័ទប្រទេសកម្ពុជាក្នុងប្រទេសកម្ពុជារហូតដល់អ្នកនៅក្រៅប្រទេសគ្រប់គ្នាមករយៈនេះតមាមានពាក្យមួយថាតមាគឺហត់នឿយលើកទួងសពាក្យថានឿយហត់លើកទៀងសទួងសនេះគឺសុខភាពតមាយោមសង្កេតមើលតមាថាតមាចុះគីឡូច្រើនតមាឆាន់បាយបានមួយថ្ងៃ2 3ស្ព្រាជិតមួយខែហើយតមាមនុស្សប្រទេសខ្មែរពឹងអាស្រ័យទឹកដីខ្មែរដោយព្រះអង្គម្ចាស់ព្រះថេរៈពុទ្ធបរិស័ទគ្រប់គ្នាថាខ្ញុំកណាអាត្មានេះផ្ញើជីវិតនៅទឹកដីខ្មែរស្លាប់នៅខ្មែរស្នេហាដោយប្រទេសជាតិខ្មែរបើយោមណាធ្លាប់តាមដានមើលคลิปវីដេអូមើល page មើល YouTube នឹងឃើញតាចំនួន30ជាងឆ្នាំនេះតមាអត់មាននិយាយពីពាក្យអាក្រក់ពាក្យទម្លាយប្រទេសខ្មែរមួយម៉ាត់ទេយកមើលល្អតមាមានតែលើកឡើងប្រទេសខ្មែរភាសាខ្មែរទៀតមួយតមាមនុស្សប្រទេសខ្មែរនេះបានទទួលមេត្តាពីសម្ដេចផែនដីប្រទេសខ្មែរបានទទួលរៀបអានមកពីរដ្ឋាភិបាលប្រទេសខ្មែរហើយបានទទួលដី8ហិកតាកសាងវត្តតមាថាកសាងវត្តបើតមាទៅនិយាយសម្រាប់ខ្លួនឯងនោះអត់បានទេយោមបើតមានិយាយទម្លាយប្រទេសខ្មែរមិនអោយគេទៅយកប្រទេសខ្មែរតមាបាក់មកនិយាយនៅប្រទេសខ្មែរទេយោមតមារៀបចំឯកសារហើយតមាទៅបរទេសហើយតមានិយាយទម្លាយហើយតមាសុំសញ្ញាតប្រទេសគេបានដោយចោះតមាមិនមានអគតិអុយក្នុងប្រទេសខ្មែរអត់តិចទេយកមើលឃើញអាត្មានេះឈួញនិយាយដៃទៅទីអត់មានស្គ្រីបអត់មានអក្សរព្រោះអាត្មានិយាយចេញពីដួងចិត្តនិយាយចេញដោយពីស្នេហាប្រទេសជាតិមែនទែនមានคลิปមួយនេះមិនដឹងគេកាត់តមកពីណាទេយោមច្រើនឆ្នាំមកនេះកាត់តមកធ្វើស៊ីអាត្មាត្មងមកកាត់តឲ្យអាត្មានេះដាច់កត្មងមិនឲ្យអាត្មានៅប្រទេសខ្មែរយុយងឲ្យពុទ្ធបរិស័ទប្រទេសខ្មែររហូតដល់ព្រះថេរានុថេរៈឲ្យស្អប់អាត្មារអ៊ីអាត្មាមិនចង់ឲ្យអាត្មានៅប្រទេសខ្មែរបានមូលហេតុមិនគេចំណេនអាត្មាចំណេនមិនយោមធ្លាប់មើលឃើញវីដេអូថារដ្ឋាភិបាលប្រគិនឡានអាត្មាអាត្មាមានសាមញ្ញគំនិតគិតថាអាត្មាមកពឹងអាស្រ័យទឹកដីខ្មែរស្រឡាញ់ទឹកដីខ្មែរអាត្មាមិនបានធ្វើខ្លួនឲ្យសុងឲ្យសូជីឡានដូចទំនើបឲ្យគេថាអូលោកទៅស៊ុយនេះលយហើយលោកទៅស៊ុយម៉ូនេះគេទទួលរៀបអានធំអត់ទេអាត្មាជីឡានពីអាប់ធម្មតាដោយចុះคลิปមួយចំនួននេះធ្វើស៊ីអាត្មាកាត់កអាត្មាឲ្យរដ្ឋាភិបាលខ្មែរនេះស្អប់អាត្មាឲ្យពុទ្ធបរិស័ទក្នុងមកពិភពនេះដែលជនជាតិខ្មែរឲ្យស្អប់អាត្មាត្មងអាត្មាសូមមេត្តាពីរដ្ឋាភិបាលសូមមេត្តាពីពុទ្ធបរិស័ទថាឲ្យយល់អាត្មាថាតាមដានមើលអាត្មាធ្លាប់និយាយទម្លាយប្រទេសខ្មែរអត់អាត្មាធ្លាប់និយាយពីអាក្រក់រឿងប្រទេសខ្មែរអត់30ឆ្នាំនេះនោះអាត្មាមានតែស្លាញ់មានតែស្នេហាមានមេត្តារហូតដោយចោះអាពាក្យថាហត់នឿយអាលើកទងជាលើកទងសនេះគឺសុខភាពអាត្មាយោមឆ្នាំនេះអាត្មា60គុតហើយសុខភាពអត់ល្អដោយចោះសូមមេត្តាគ្រប់គ្នាជឿអាត្មាក៏បានមិនជឿអាត្មាតែអាត្មាចង់ឲ្យតាមដានថា30ជាងឆ្នាំនេះដែលយោមធ្លាប់ស្គាល់អាត្មាក្នុងឌីស YouTube មានពាក្យណាអាក្រក់ដែលចេញពីពាក្យអាត្មាថាជន់ទឹកដីខ្មែរឲ្យអាក្រក់ឲ្យទៀបឲ្យអន់សត់យោមតាមដានមើលអាត្មាមានតែលើកប្រសើរទឹកចិត្តខ្មែរពុទ្ធបរិស័ទខ្មែរគ្រប់គ្នាដោយចុះคลิปវីដេអូនេះកាត់កអាត្មាហើយយោមកាត់កអាត្មាមកឲ្យអាត្មាមានកម្លែងណាមួយនឹងឈរនៅបានក្នុងមកពិភពនេះដោយចំពោះប្រទេសខ្មែរក្នុងប្រភាកព្រះពុទ្ធរូបព្រះបតិមាដែលខ្ញុំមកកាយថ្វាយជីវិតនេះ អាចោថងយាមប្រទេសថៃនេះមួយនេះធ្វើស៊ីអាត្មាដោយខូខើហើយកាត់កអាត្មាដោយចោះសូមមេត្តាក្នុងព្រះភិក្ខព្រះបតិមាឲ្យធ្វើសាបស័យផងថាខ្ញុំគណៈអាត្មាភាពមានចិត្តបរិសុទ្ធដោយទីអាចោថងយាមវិខូខោធ្វើស៊ីកាត់កអាត្មាធ្វើអំពើសាច់ក្តីក្រក់កាត់តវីដេអូទម្លាយអាត្មាលើកនេះសូមមេត្តាពីព្រះភិក្ខព្រះបតិមាឲ្យធ្វើសាបស័យខ្ញុំគណៈអត់មានគំនិតចិត្តចង់ទម្លាយព្រះពុទ្ធសាសនាអត់មានចិត្តគំនិតទម្លាយប្រទេសខ្មែរសោះត្មងសូមមេត្តាពីព្រះអង្គផងសូមអរគុណគ្រប់គ្រប់គ្នានមស្ការព្រះថេរៈគ្រប់ព្រះអង្គ។